ឯកឧត្តមអ៊ុនច័ន្ទដាបានថ្លែងថាការចុះកងត្រាលើការគ្រប់គ្រងនៅសម្រាប់និងសំណល់រឹងរវាងរដ្ឋបាលក្រុងកំពង់ចាមនិងក្រុមហ៊ុនសិនត្រីនាពេលនេះបន្ទាប់ពីបានអនុវត្តសាកល្បងដោយជោគជ័យនៅក្នុងឆ្នាំ2023កន្លងទៅ ក្នុងពិធីចុះហត្ថលេខាលើកិច្ចសន្យាប្រមូលដឹកជញ្ជូនសម្រាប់និងសំណល់រឹងទីប្រជុំជននៅក្រុងកំពង់ចាមនៅថ្ងៃទី4ខែមីនាឆ្នាំ2023ក្រោមវត្តមានឯកឧត្តមចៃសមិទ្ធរដ្ឋាភិបាលក្រសួងបរិស្ថានឯកឧត្តមអ៊ុនច័ន្ទដាអភិបាលខេត្តកំពង់ចាមបានមានប្រសាសន៍ថាការអនុវត្តមុខងារប្រមូលសម្រាមស្របតាមអនុក្រឹត្យលេខ162នេះ គឺទទួលបានជោគជ័យនៅក្នុងក្រុងកំពង់ចាមដោយសារតែមានការគ្រប់គ្រងនិងជំរុញជាពិសេសគឺឯកឧត្តមសាយសំអល់ដែលបានជួយតាំងពីដំបូងរហូតដល់បច្ចុប្បន្ននេះក៏ដូចជាឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិស្ថានបច្ចុប្បន្នដែលបានជួយជំរុញការងារឲ្យទទួលបាននូវជោគជ័យរហូតឈានទៅដល់សម្រេចបានការចុះកិច្ចសន្យានៅក្នុងថ្ងៃនេះ ឯកឧត្តមបានណែនាំដល់អាជ្ញាធរក្រុងត្រូវពិនិត្យលទ្ធភាពនៃការពង្រីកទីតាំងបន្ថែមទៀត ត្រូវប្រមូលឲ្យអស់លទ្ធភាពព្រោះក្នុងក្រុងកំពង់ចាមបច្ចុប្បន្ននេះគឺសុទ្ធតែជាផ្លូវកៅស៊ូនិងផ្លូវបេតុងត្រូវធ្វើការផ្សព្វផ្សាយធ្វើយ៉ាងណាកុំឲ្យមានការដុតសម្រាមបន្តទៀតពលគឺឲ្យសាកសមជាទីក្រុងដែលទទួលបាននៅជ័យលិភីរំដួលបេតុងចំពោះខាងក្រុមហ៊ុនដូចគ្នាគឺត្រូវពិនិត្យលទ្ធភាពបន្ថែមនៅមធ្យោបាយក៏ដូចជាកម្មករជាច្រើនទៀតឲ្យស្របតាមកិច្ចសន្យាដែលបានកំណត់ ឯកឧត្តមអ៊ុនច័ន្ទដាគឺបានលើកឡើងបន្ថែមទៀតថាចំពោះទីលានចាក់សម្រាមថ្មីដែលមានចម្ងាយប្រមាណជា 5 គីឡូម៉ែត្រពីក្រុងកំពង់ចាមបន្ទាប់ពីសាងសង់រួចគឺរដ្ឋបាលខេត្តនឹងមានការសិក្សាលទ្ធភាពនៃការរៀបចំក្រុមការងារគ្រប់គ្រងទីលានចាក់សម្រាមនោះឲ្យបានល្អហើយក្រុមហ៊ុនសិនត្រីក៏លែងមានការព្រួយបារម្ភចំពោះការដឹកជញ្ជូនផ្លូវឆ្ងាយទៀតដែរ ឯកឧត្តមចៃសមិទ្ធរលេខាធិការក្រសួងបរិស្ថានបានមានប្រសាសន៍ថាខេត្តកំពង់ចាមគឺជាខេត្តមួយដែលឈានមុខគេនៃបណ្ដាខេត្ទូទាំងប្រទេសក្នុងការអនុវត្តអនុក្រឹត្យលេខ113ពលគឺរដ្ឋបាលក្រុងកំពង់ចាមអាចមានលទ្ធភាពបង់ថ្លៃសេវានៃការប្រមូលសម្រាប់នេះដោយមិនត្រូវការថវិកាជំនួយពីរដ្ឋបាលខេត្តនោះទេ ហើយការងាររបស់រដ្ឋបាលក្រុងកំពង់ចាមនេះគឺអាចជាបទពិសោធន៍សម្រាប់ធ្វើការផ្សព្វផ្សាយទៅបណ្ដាក្រុងនៃខេត្តផ្សេងៗទៀតយកគំរូតាមផងដែរ